ឃើញផ្អែមល្ហែមជាមួយគ្នាតែមនឹកស្មានសោះថាប្រវត្តិស្នេហាដំបូងរបស់ម៉ៃអ៊ីអ៊ីនិងអង្គញាយឹមតាត្រង់កើតចេញដោយសារតែរឿងមួយនេះសោះដោយដើគ្រុបគ្នាបានដឹងហើយពីដំណាក់ដំណងស្នេហារវាងអ្នកលក់លេអនឡាញសាច់សកចិត្តអ្នកនាងលីជូរីហៅម៉ៃអ៊ីអ៊ី នឹងអ្នកនិពន្ធដល់8ឈ្មោះគឺលោកអុកញាយឹមតាស្រង់ដែលបច្ចុប្បន្នអ្នកទាំងពីរបានប្រែក្លាយឈ្មោះជាគូស្នេហ៍មកជាប្តីប្រពន្ធយ៉ាងត្រឹមត្រូវទៅតាមផ្លូវច្បាប់រួចរាល់ហើយបើទោះបីជាមិនបានរៀបចំកម្មវិធីឲ្យអញ្ជើញភ្ញៀវធំដុំកុក្រឹកកក្រែងដោយគេឯងក៏ប៉ុន្តែអ្នកទាំងពីរបានរៀបចំកម្មវិធីតូចលក្ខណៈគ្រួសារមានអ្នកដឹងលឺទទួលស្គាល់ពីចាស់ទុំផងដែរ ជាការបណ្ណាស់ម៉ៃអីអ៊ីនឹងអង្គញាយឹមតាត្រង់មិនមែនជាគូស្នេហ៍ពីរកំឡោះក្រមុំនោះទេដោយនៅមុនពេលដែលជួបគ្នាអ្នកទាំងពីរសព្វតែបានឆ្លងកាត់នៅប្រវត្តិស្នេហាអាពាហ៍ពិពាហ៍និងមានកូនពីរទៅបីនាក់ជារៀងរៀងខ្លួនផងដែរអ្នកនាងលីជូរីត្រូវបានគេស្គាល់ច្បាស់តាមរយៈកេរឈ្មោះជាអ្នកលក់អនឡាញដ៏ល្បីនិងជាសត្រីខ្មែរដែលមានស្វាមីជនជាតិកូរ៉េរស់នៅប្រទេសកូរ៉េខាងត្បូង ប៉ុន្តែมันយោប៉ុន្មានជីវិតប្តីប្រពន្ធដែលឆ្លងកាត់ប្រទេសរបស់អ្នកលក់អនឡាញរូបនេះក៏ប្រែជាប្រឆារហូតឈានដល់ការលះលែងគ្នាមកអីក៏បានវិលត្រឡប់មកវិញនៅនិងពង្រឹងអាជីវកម្មរបស់ខ្លួននៅក្នុងប្រទេសកម្ពុជារហូតមកដល់ពេលបច្ចុប្បន្ននេះរីឯលោកអង្គការយឹមតស្រង់ឯនោះវិញក៏ហាក់មិនខុសនឹងភារកិច្ចដែរដោយនៅមុនពេលស្គាល់គ្នា លោកក៏ធ្លាប់បានសងកាត់ជីវិតគូផងដែរនឹងមានកូនចំនួន4នាក់តាមទៀតផងប៉ុន្តែអ្នកនិពន្ធងាជាអង្ាញារុងនេះនឹងអតីតភរយាបានលែងលះគ្នាអស់រយៈពេល7ឆ្នាំកន្លងទៅហើយដោយមានកូនកូន4នាក់តែស្ថិតនៅក្រោមការចិញ្ចឹមមើលថែរបស់លោកដែលជាឪពុកយ៉ាងណាមិញគំនិតដំណងស្នេហារបស់អ្នកនាងលីញូរីនិងអង្ាញាយឹមតាស្រងបានផ្ទុសការចាប់អារម្មណ៍យ៉ាងខ្លាំងនៅអំឡុង ឆ្នាំ2023បន្តពីគេបានឃើញអ្នកទាំងពីរបងអស់នៅរូបភាពឯមល ਹਾ មជាមួយគ្នារហូតកើតចេញជាព័ត៌មានជាមួយគ្នានោះដែរសម័យខ្លួនក៏មិនលះលាមផងដែរដោយទៅទួលស្គាល់ថាអ្នកទាំងពីរបិទជាបានត្រូវគ្នាបិទប្រកាសមែនប៉ុន្តែអ្វីដែលគ្រប់គ្នាទាំងអស់មិនបានដឹងនោះគឺប្រវត្តិផ្ដើមឆ្នោតរបស់អ្នកចំនួនអនឡាញនិងអ្នកនិពន្ធរូបនេះតើកើតចេញដោយរបៀបណានោះ អ្នកថ្មីថ្មីនេះអ្នកនាងលីយូរីហៅថាម៉ាអ៊ីនិងអង្គញាយឹមតាត្រង់បានស្រាយចងល់របស់មហាជនជុំវិញប្រវត្តិស្នេហារបស់ខ្លួនធ្វើឲ្យអ្នកគ្រប់គ្នាបានដឹងហើយមានការភ្នាក់អើងនិងនិកស្មានមិនដល់នៅក្នុងកម្មវិធីជួបចុំតំណាងចែកចាយផលិតផលអាហារបំពន់សុខភាព AEW 9នៅបុជនាយថានពល័យបាសាក់2កាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2024កន្លងទៅ លោកអង្គញាយឹមតាស្រង់បានថ្លែងឲ្យដឹងថាប្រវត្តិស្នាហារបស់លោកគឺចាប់ដើមដំបូងដោយសារតែដំណាក់តំណងការងារនៅពេលដែលលោកបានបោះចំហៀនចូលទៅក្នុងវិស័យចំនួនដោយដំបងឡើយអ្នកទាំងពីរមិនធ្លាប់ធ្លាក់នៅក្នុងអន្លង់ស្នេហ៍ជាមួយគ្នាព្រ្លៀមៗនោះទេប៉ុន្តែដោយសារតែដំណាក់តំណងគ្នាក្នុងរឿងការងារព្រោះលោកតម្រូវឲ្យមានដំណាក់តំណងជាមួយនឹងម៉ាក់អ៊ីអ៊ី ក្នុងការនាំយកនៅផលិតផលអាហារបំពន់សុខភាពពីប្រទេសកូរ៉េនាំមកលក់នៅក្នុងស្រុកខ្មែរយើងបើតាមការបញ្ថែមរបស់ MAE បានឲ្យដឹងថាដំបូងឡើយអ្នកនាងក៏មានការចាប់អារម្មណ៍មានស ম্প នភាពស្នេហាអ្វីនោះទេប៉ុន្តែបើជាមានចិត្តស្អប់ទៅវិញដោយគិតថាអកញ្ញាយឹមតាស្រង់ជាមនុស្សរិតរីឯអកញ្ញាយឹមតាស្រង់វិញក៏គិតបែបនេះដូចគ្នាផងដែរទាំងដែលពេលនោះ អ្នកទាំងពីរមិនទាន់បានជួបបុកគ្នាទាល់តែសោះនោះដោយសារតែទំនាក់ទំនងការងារយូរយូរទៅអ្នកទាំងពីរក៏ចាប់ផ្ដើមមានចិត្តលើគ្នាហើយបានស្້າງស្នេហ៍ចាប់ពីពេលនោះមកម៉ៃអ៊ីបនថែមទៀតថាបន្ទាប់ពីចាប់ផ្ដើមមានចិត្តលើគ្នានឹងបានជួបគ្នាស្គាល់គ្នាអ្នកនាងក៏បាក់ចិត្តស្រឡាញ់តែម្ដង វាមិនមែនមកពីញាជាអង្ញារបស់លោកនោះទេប៉ុន្តែវាជាក្តីស្រឡាញ់ដែលកើតចេញពីចិត្តនិងក្តីអាណិតដែលឃើញលោកាបរោះពោះម៉ាយមានបន្ទុកច្រចឹមកូនចំនួន4នាក់តែម្នាក់ឯងដោយមិនគិតគូយកប្រពន្ធថ្មីដើម្បីជួយសម្រាលបន្ទុករបស់ខ្លួនឡើយគួរបញ្ជាក់ថាក្រោយពីមានការចាប់ដៃសាងគ្រួសារជាថ្មីរួមគ្នាជាមួយនឹងម៉ៃអ៊ី នឹងលោកអង្គញាយឹមតាត្រង់ហាក់បែរជាមុខចំនួនចុកច័យខ្លាំងឡើងនឹងពង្រីកបានសាខានឹងមានតំណាងចែកចែកចិញ្ចាននៅក្នុងប្រទេសកម្ពុជាផងដែរវីដេអូនេះឧបត្ថម្ភដោយ Mat Kim KH ជាពេកបង្រៀន free នឹងលក់សិភៅងាយស្រួលរៀនដល់សម្បូរបែបគ្រប់កម្រិតណាសូមអរគុណ BY ប្រើស្បែកសតមករលងដោយធម្មជាតិ